ញ៉ាំបាយហើយហើយហើយពួកយើងក៏ប្រមែប្រមូលអីវ៉ែអវ៉ាន់នឹងរៀបចំសម្ញាំទៅវិញដែរតែនោះតែលៀងដៃពួកយើងនឹងកោះចោលទៅទៅចោលនៅខាងមុខទៅហើយថ្ងៃនេះមកខាងលិចភូមិច្បាប់មកតែប៉ិតមកលេងផ្ទះផងទេហើយប្រហុសញ៉ាំបាយនៅនេះទៅធ្វើជាភិកនិចមួយទៅពួកយើងប្រមូលទៅវិញហើយ